បាទជំរាបសួរប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel របស់ខ្ញុំទៀតហើយបាទសូមលើកនៅអត្ថបទដ៏ក្តុកក្តួលមួយបាទតាក់ទងនឹងលោកឪពុកបាទសវណ្ណរទ្ធីបាទសវណ្ណសុខាហ្នឹងបានខលតាមវីដេអូបាទសួរសុខទុក្ខកូនបាទដែលមើលទៅហាក់បីដូចជាបាទក្តុកក្តួលខ្លាំងណាស់ដោយលោករទ្ធីបាទថ្វាយអង្គមឪពុកតាមរយៈវីដេអូសំទោសនៅអ្វីដែលខុសកន្លងមកហើយយើងមើលរូបភាពនេះគឺលោកសវណ្ណសុខាបាទស្រក់ទឹកភ្នែកនិយាយមិនចេញទេបាទឥឡូវនេះយើងតាមដានអត្ថបទនេះដូចតទៅក្តុកក្តួលណាស់សាចុងក្រោយផ្ដាំទៅលោកឪពុកអានហើយស្រក់ទឹកភ្នែកដោយមិនដឹងខ្លួនជឿជាក់ពុកម៉ែបងប្អូនជាច្រើនបានជ្រាបច្បាស់ហើយថាកាលពីយប់ម្សិលមិញនេះនៅថ្ងៃទី7ខែមេសាឆ្នាំ2020នេះលោកសុវណ្ណរទ្ធីអគ្គនាយកសារព័ត៌មាន TVFB ត្រូវបានសមត្ថកិច្ចនៃស្នងការនគរបាលរាជធានីភ្នំពេញបានកោះហៅយកទៅសាកសួរណែនាំបាទសួរនាំហើយពាក់ព័ន្ធនឹងការបង្ហោះព័ត៌មាននៅលើបណ្ដាញសង្គម Facebook ដោយឡែកនៅមុននេះបន្តិចនៅថ្ងៃទី8ខែមេសាឆ្នាំ2020ក្រសួងព័ត៌មានបានប្រកាសលុបចោលស្ថាប័នព័ត៌មានរបស់លោកសវណ្ណរទ្ធីក្រោយការផ្សាយព័ត៌មាននាំឲ្យប៉ះពាល់ដល់សន្តិសុខសណ្ដាប់ធ្នាប់និងសុវត្ថិភាពសង្គមប៉ុន្តែលើសពីនេះនៅរសៀលថ្ងៃដដែលលោកសវណ្ណរទ្ធីត្រូវបានសមត្ថកិច្ចបញ្ជូនទៅកាន់សាលាដំបងរាជធានីភ្នំពេញទូយ៉ាងវីដេអូឃ្លីប1ត្រូវបានគេចែកចេញពីពេញបណ្ដាញសង្គម Facebook ដោយបង្ហោះអំពីពាក្យសម្ដីដ៏គួរឲ្យអាណិតមួយចំនួនបាទរបស់លោកសវណ្ណរទ្ធីមុនពេលចុះពីលើរថយន្តដូចនេះថាបងបងអ្នកកាសែតជួយមើលប្រពន្ធខ្ញុំផងប្រពន្ធខ្ញុំគាត់មានផ្ទៃពោះពាក្យសម្ដីមួយឃ្លានេះធ្វើឲ្យមហាជនស្ដាប់រួចហើយសឹងតែអួលដើមកគ្រប់គ្នាតែម្ដងដោយឡែកមកមើលរសៀលថ្ងៃទី9ខែមេសាឆ្នាំ2020នេះចៅក្រមស៊ើបសួរនៃសាលាដំបងរាជធានីវិញលោកកៃម៉ានេរ៉ាបានសម្រេចដីកាបង្កប់ឲ្យឃុំខ្លួនលោកសវណ្ណរទ្ធីដាក់ពន្ធនាគារពេស៊ីពីបទញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតយ៉ាងណាមិញចំណែកឯនៅថ្ងៃទី11ខែមេសាឆ្នាំ2020នេះគេប្រទះឃើញម្ចាស់កណី Facebook ឈ្មោះថាលីណាបានបង្ហោះរូបភាពជាច្រើនសន្លឹករបស់លោកសវណ្ណរទ្ធីព្រមទាំងភ្ជាប់សារដល់សែនរំជួលចិត្តមួយថាគ្រប់យ៉ាងកូនសំខមាទោសលោកឪពុកថែរក្សាសុខភាពផងកុំបារម្ភកូនមិនអីទេថែសុខភាពណាប៉ាថែសុខភាពណាប៉ានេះជាពាក្យបាទចុងក្រោយមុនពេលបែកគ្នាបាទនេះគឺជារឿងរ៉ាវបាទតាក់ទងនឹងលោកសវណ្ណសុខាត្រូវបានខលវីដេអូទៅសួរសុខទុក្ខកូនហើយកូនក៏បានសុំខមាទោសលោកឪពុកដែលជាអ្នកមើងគុណកូនធ្វើខុសធ្ងន់ហើយកូននឹងទទួលទោសបាទហើយមើលតាមរូបភាពនេះទៅគឺយើងមានអារម្មណ៍ថាក្តុកក្តួលណាស់ដោយឪពុកនិងកូនមិនដែលធ្លាប់បែកគ្នានោះទេបាទធ្លាប់តែរស់នៅជុំគ្នាជាមួយបងប្អូនតាំងពីតូចតូចមកឥឡូវនេះគឺមានបញ្ហាអញ្ចឹងបាទមិនដឹងជាយ៉ាងណានោះទេបាទប្រិយមិត្តយើងបញ្ចប់អត្ថបទនេះហើយក៏សូមអរគុណបើមានកំហុសឆ្គងយ៉ាងណាបាទសូមអភ័យទោស